បាទសូមគោរពនិងសូមជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទនៅក្នុងល្ងាចនេះខ្ញុំសូមចូលមកធ្វើការផ្លាស់ប្ដូរបាទនៅតម្រុយបន្តទៀតសម្រាប់ថ្ងៃទី12បាទអញ្ចឹងអឺជាដំបូងគឺខ្ញុំសូមធ្វើការផ្លាស់ប្ដូរថ្ងៃខែបាទដោយសារតែនៅក្នុងវីដេអូមុនហ្នឹងគឺយើងធ្វើឡើងសម្រាប់ថ្ងៃទី12បាទហើយនៅក្នុងថ្ងៃនេះឃើញថាលទ្ធផលដូចជាអត់បានចូលទេម៉ោង4:30បាទហើយនៅក្នុងវីដេអូមួយនេះគឺជាតម្រុយបាទម៉ោង4:30បាទសម្រាប់ A B C D បាទម៉ោង4:30បាទដើម្បីកុំឲ្យវីដេអូមួយនេះវែងខ្ញុំសូមធ្វើការដាក់នៅតម្រុយតែម្ដងហើយសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះកុំភ្លេចជួយចុចជាវបាទនិងជួយចុច like បាទម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូរាល់ថ្ងៃបាទចឹងទេនៅក្នុងថ្ងៃនេះខ្ញុំមានលទ្ធផលដូចសប្ដងចឹងគឺមានចំនួន3បាទដោយសារតែនៅខាងខ្ញុំនេះភ្លៀងរៀងយូរបាទសំបីតែឥឡូវនេះក៏នៅមេឃរលឹមដែររលឹមស្រិចស្រិចបងប្អូនបាទចឹងទី1ខ្ញុំមាន22បាទទី2ខ្ញុំមាន8គត់ហើយនិងទី3បាទគឺខ្ញុំមាន65បាទចឹងទី1 22បាទទី2 8គត់បាទទី3និង65បាទនេះគឺជាអឺលទ្ធផលនៃតម្រុយបាទសម្រាប់ថ្ងៃទី12បាទខែ7ឆ្នាំ2026បាទបងប្អូនអាចធ្វើការដកស្រង់បានហើយរកការជ្រួមកំសាន្តសូមកំសាន្តតិចតួចបាទដោយសារតែនេះវាគ្រាន់តែជាលទ្ធផលនៃការអឺតម្រុយទេបាទនៃការដាក់តម្រុយទេដែលគណនាទៅលើលទ្ធផលបាទដែលបានចេញរួចរាល់ហើយយើងគណនាសារឡើងវិញបាទហើយរបៀបនៃការកំសាន្តគឺយើងរងត្រឡប់នឹងគឺដើម្បីឲ្យបានត្រូវញឹកញាប់បាទខ្លះខ្លះណាពួកអីពេលខ្លះវាអត់អាចចេញត្រង់ទេវាអាចមកបែបរួងឬក៏ត្រឡប់បាទចឹងទៅនៅក្នុងវីដេអូមួយនឹងគឺមានតែប៉ុណ្ណឹងទេបាទសូមអរគុណសម្រាប់ការតាមដាននិងសូមគោរពលា។